គាត់ស្អាតគឺទៅគាត់ចំណាស់គាត់ចំណាស់នឹងឲ្យបានប៉ុណ្ណឹងស្អាតហ្នឹងស្អាតស្អាតទេសំខាន់មុខឲ្យសក់មុខមិនសក់ផងឡើយធំណាស់ឲ្យសក់ពីសក់គាត់ក៏ស្អាតដែរមានអីត្រូវយើងចាញ់ហើយហ្នឹងអានតាកូនគាត់តាកូនគាត់បាទក៏គាត់ធាត់ហ่าមិនឃើញអត់ទេហើយយកបងដាក់ស៊ីទុកនៅណាទុកនៅណាយកលែអើយ20 ដល់40បើដាក់ស៊ីហ្នឹងអត់មាត់ទេនិយាយចង់និយាយបាយពូមាត់កោបើស៊ីមិនចៃមាត់ទេហ៎20 ដល់ 40 មែន21ថ្ងៃទឹកហ្នឹងបងប្អូនណាមកខ្លះនេះណាត់គ្នាហើយអូយតាខ្ញុំលុយមូលទៀតហ៎បងគុនភៀនមកឆាតមកសម្រេចចុះមកក្រោមយកឆ្នាំងសាឲ្យបងផងពេលមកបាយមានណាបើខ្ញុំមកទៅហូបបាយផងគាត់ឲ្យទៅម៉ោង4មកខ្ញុំបើកមើលមិនដឹងថាគាត់នេះមិនគាត់ដឹងថាគាត់ឆាតមកនឹងបាយឯងបបាយទៅម៉ោង8ហើយហីលបលះបងរួចអស់ហើយមិនទៅ40 ទៅ21យើងគិតមើលពី0ដល់10ហ្មង10នេះ0ដល់10 11ទៅ0ទៀតឥឡូវពី1ដល់10ប្រហែល10ហើយបន្ថែម0មួយទៀតចូលទៅរយលោកព្រះឲ្យលោកព្រះយើងរាប់ពី0ដល់10អាហ្នឹងវាពីអិនពីអានេះពី0ដល់អិនពី0ដល់អិនដល់1អាហ្នឹងអិនសមអិនណាតែពី1ដល់អិនអាហ្នឹងអិនតាំងពីការប៉ុណ្ណឹងខ្ញុំតំដឹងអាពី0ដល់10មក1ចាតាំងដៃចាក់ខ្ទុយលេខតែវាគេចាក់ខ្ទុយលេខពី0វ៉ែនតាដល់09 10លេខខ្ញុំចាក់ខ្ទុយលេខតែអបខ្ញុំចេះតែថាខ្ញុំចាក់ស្ទើរលេងអញ្ចឹងឲ្យតែចំណាំមកសុកវិស័យឡើងប៉ោ81ត្រូវ